សម្ដេចឯកមហាស ena បតីទេជហ៊ុនសែនបានប្រកាសបញ្ចុះចំណតការកដៅទៅលើមន្ត្រីណាដែលឆ្លៀតឱកាសខុំខិតគ្នាគេងប្រវាញ់ប្រាក់ឧបត្ថម្ភរបស់រាជរដ្ឋាភិបាលកម្ពុជាដល់ពលរដ្ឋក្រីក្រនិងងាយរងគ្រោះដោយសារតែបញ្ហា COVID-19 សម្ដេចទេជបានព្រមានចាត់វិធានការកដៅនឹងមិនលើកលែងឡើយប្រសិនបើរកឃើញថានៅក្នុងភូមិនិងឃុំសង្កាត់មួយណាដែលមានករណីមិនប្រកដីការមានឡើងនោះ ការប្រមានរបស់ប្រមុខរដ្ឋាភិបាលបែបនេះត្រូវបានបន្ទោបពីមានព័ត៌មាននៃអញ្ញាធោឃុំសង្កាត់ក្លាស់ឆ្លៀតកេងប្រវាញ់ថាភិបាលាក្នុងកាវិធីផ្ដាល់សាច់ប្រាក់ជូនពរវត្តដែលមានជីវភាពក្រីក្រនិងងាយរងគ្រោះដោយសារតែការបោះពាល់កូវីដ19ដែលរដ្ឋាភិបាលប្រកាសដាក់ឲ្យដំណើរការកាលពីថ្ងៃទី24ខែមីនាកន្លងទៅ តាមរយៈទំព័រ Facebook ផ្លូវការរបស់សម្ដេចនាយជូនៅថ្ងៃនេះសម្ដេចនាយជូបានបញ្ជាក់ថាការងារនេះគឺត្រូវពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើអាជ្ញាធរមូលដ្ឋានគឺមេភូមិនិងក្រុមប្រឹក្សាឃុំសង្កាត់ដែលត្រូវធ្វើការឲ្យបានច្បាស់លាស់ទៅមន្តជတ်បំផុត ច sonot... so, ្បាប់ជាជំ marginStart កត់ធ្ងន់បែបនេះថាដូចនេះដើម្បីធានាឲ្យបាននូវដំណើរភាពនិងសច្ចរិតភាពក្នុងការផ្តល់សេវាសម្រាប់កម្មវិធីឧបត្ថម្ភសាច់ប្រាក់នេះខ្ញុំសូមជញ្ជឹងប័ណ្ណបញ្ជាយ៉ាងមឹងម៉ាត់ដល់អាជ្ញាធរមូលដ្ឋានគ្រប់ដំណាក់ឋានពិសេសចំពោះអ្នកអនុវត្តផ្ទាល់នៅតាមឃុំសង្កាត់ទាំងអស់គឺត្រូវបដោតការយកចិត្តទុកដាក់បំពេញការងារនេះឲ្យបានត្រឹមត្រូវនិងខ្ជាប់ខ្ជួនបំផុតគឺត្រូវជៀសវាងដាច់ខាតក្នុងការខុបខិតគ្នាដាក់បញ្ចូលសាច់ញាតិបងប្អូនកូនក្មួយខ្លួនឯងដែលមិនមែនជាគ្រូសាក្រីក្រនិងងាររងគ្រុ ពើប្រកាសដើម្បីទទួលបាននៅប្រាក់ឧបត្ថម្ភនេះសូមអាយកាដែលតាមបន្ទော်ពីរដ្ឋាភិបាលប្រកាសជាផ្លូវការនៅការវិធិផ្ដោសាច់ប្រាក់ជួយប្រជាពលរដ្ឋដែលមានជីវភាពក្រីក្រនិងងាយរងគ្រោះដោយការប៉ះពាល់នៃ Covid-19 ចាប់តាំងពីថ្ងៃ24ខែមិថុនា2020មកគឺមានពលរដ្ឋក្រីក្រពើប្រកាសចិត្ត30ម៉ឺនគ្រួសារឯណោះដែលទទួលបាននៅប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលហើយរដ្ឋាភិបាលនឹងបន្តផ្ដល់ជួយពួកគាត់បន្តបន្តទៀតដោយតាមផ្លាបភិបនិងសក្ដិធិបបំផុត